ស <Sess> ង្ក្រមនឹងជម្រាបជូនប្រិយមិត្តអ្នកនាងស្តាប់ប្រមានឆានែលនិងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាចា៎នេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអញ្ញាធមិញថាពលរដ្ឋអាចរងគ្រោះបាត់បន្ថែមទៀតមួយ جوان ទៀតពីក្របមិញនឹងសំណល់សង្គ្រាមបាននានាមិនទាន់ផ្ទុះបងប្អូនជាទីគោរពរាប់អាន បាទបន្តពីប្រហែលថ្ងៃនេះបាទកម្ពុជានៅບັນດាខេត្តមួយចំនួនរងអតិផលភ្ជូបាទក៏បណ្ដាលកើតជាចំនួនទឹកភ្លៀងបានធ្វើឲ្យពលរដ្ឋបាទត្រូវបានចំលឿនទៅទីទួលមានសុខភាពនិងកន្លែងខ្លះបាទលីវផ្ទះសំบายស្ទើរតែទាំងស្រុងពាក់ព័ន្ធជាមួយនឹងបញ្ហានេះបាទអាញាធរបាទកម្ចាត់មានកម្ពុជាហៅកាត់ថាស៊ីម៉ាលោកបានបប្រកាសបាទ អរបងប្អូនមានការប្រងប្រយ័តចំពោះបញ្ហាក្របមីនបាទដែលជាក្របយុទ្ធភ័ណ្ឌមិនតាន់ផ្ទុះដែលបន្សល់តាំងពីសម័យសង្គ្រាមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបាទដោយជំណកកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like អញ្ញាធមិញបាទបារម្ភថាពលរដ្ឋដែលរស់នៅក្នុងតំបន់ ព្រំដែនបាទកំពុងតែរងគ្រោះដោយសារតែចំនួនទឹកភ្លៀងអាចទៅទូររងគ្រោះថ្នាក់បន្តបន្ទាប់ពីក្របមិននឹងសំណើសង្គ្រាមនានានៅពេលដែលចំនួននិងបាទក្រោយពេលទឹកស្រក់ទៅវិញ បញ្ហាដែលអាជ្ញាធរកំពុងតែបើយកចិត្តទុកដាក់បាទនោះបើតាមការប្រកាសក្នុងក្របខ័ណ្ឌសកម្មភាពកម្ចាត់មីនបាទនឹងសង្គ្រោះជនពិការដោយបាទសាមីនហៅកាត់ថាអាជ្ញាធរមីនបាទបានលើកឡើងថាគ្រោះទឹកចំនួនដែលកំពុងតែកើតមានបាទជាពិសេសនៅខេត្តបៃលិនបាត់ដំបងពោធិសាត់នោះអាចធ្វើឲ្យទឹកហូរច្រោះបាទដីរស់សัตว์មកបាទលឺតំបានមានមីនបាទប្រឆាំងនឹងមនុស្ស មានប្រជាងរត់ក្រាស់និងសំណល់ជាតិផ្ទុបាពីសង្គ្រាមជាច្រាមប្រភេទទៀតដែលអាចបើបង្កជាគ្រោះថ្នាក់ដល់អាយុជីវិតបងប្អូនប្រជាពលរដ្ឋជាយថាហេតុជាពិសេសប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្នុងតំបន់រងផលប៉ះពាល់ដោយសារតេមីននិងសំណល់ជាតិពីសង្គ្រាមជាដើម សូមជំរាបជូនផងដែរថាខេត្តដែលកំពុងត្រូវទទួលរងគ្រោះខ្លាំងជាងគេបាទអំពីចំនួនទឹកភ្លៀងនោះមានដូចជាខេត្តពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទីមានជ័យជាដើមហើយខេត្តទាំងអស់នោះគឺសុទ្ធសឹងតែជាខេត្តដែលធ្លាប់មានការប្រយុទ្ធបាទយ៉ាងខ្លាំងបាននៅក្នុងសម័យសង្គ្រាមជាច្រើនទូសព្វ័នបាទក្របមាននឹងការសំណល់សង្គ្រាមជាច្រើនបានបកប់នៅក្នុងដីបាទខ្ល้ายទៅជាចំកាមមានហើយបានបាទធ្វើឲ្យមនុស្សបាពិការ បានបងជីវិតពោរដ្ឋរហូតទៅដល់បាត់សតថ្ងៃទោះបីជាសកម្មភាពនោះបាននឹងកំតិចមានការសំណល់មិនតាន់ផ្ទុះនៅសល់ពីសង្គ្រាមបានកាត់ឡើងជាបន្តបន្តច្រើនឆ្នាំតតែឯ្ដីតែកម្ពុជាត្រូវបានប្រោតពេលវេលាបាននឹងធ្វើវិការជាច្រើនទៀតដើម្បីសម្អាតក្របមិនបាននឹងការសំណល់សង្គ្រាមដែលកប់នៅក្នុងដីមាននៅលើទឹកដីខាត់ប៉ៃលិនបាត់ដំបងពោសាទមន្តីមិន្ជ័យឧត្តមមិន្ជ័យជាដើម អញ្ញាធមិនបាបានបញ្ជាក់នឹងដើម្បីទុបស្កាត់គូទនាដែលមិនអាចមើលឃើញពីការសំណល់សង្គ្រាមទាំងនោះអញ្ញាធោបានធ្វើការណែនាំដល់គណៈកម្មាធិការសកម្មភាពបាមានខេតបាត់ដំបងបាប្រតិបត្តិបាប្រតិបត្តិក នឹងប្រតិបត្តិការចំពោះការអប់រំកាត់បន្ថយគ្រោះថ្នាក់មិនបាននឹងសំណល់ជាផ្ទុយពីសង្គ្រាមនឹងអង្គភាពបាបៀបពនចូលរួមសាកាយជាមួយនឹងបាអនុវត្តនៅវិធានការបាមួយចំនួនផ្សេងទៀត ដោយជាបន្តការតាមដានជាប្រចាំនៅតាមទីទួលមានសวัสតិភាពនិងគន្លែងទំនៀមទានាដែលប្រជិះពររ atschna នៅបាននៅក្នុងការឆ្លងកាត់ដើម្បីបញ្ជាបាទគរស្នាដោយជាតាហេតដោយសារតមីននិងបានសំណោជាផ្ទុះពីសង្គ្រាមនោះហើយនៅក្នុងលិខិតដែលចោះបាទហត្ថលេខាដោយអនុប្រធានទី1អញ្ញាថូមីនបាទលោកលីថុចបាទលោកបានណែនាំដល់ អង្គភាពក្រុមអវ៉ាតបបផ្សព្វផ្សាយជាប្រចាំដល់បងប្អូនប្រជាពលរដ្ឋសសានុសិរកុមារាកុមារីបាទឲ្យបានមានការប្រងពញ្ញាក់ខ្ពស់ចំពោះបាទគ្រោះថ្នាក់នៃក្របមីនដោយសារតែបាទកាក់សំណើមិនតនទូសាល់ពីសង្គ្រាមប្រតិឃើញក្របមីនបាទនឹងការសំណើសង្គ្រាមនេះនីត្រូវរៀបការមកកាន់អញ្ញាធមូលដ្ឋានមេភូមិមេឃុំបាទឬប្រតិបត្តិការរបស់សំអាតមីនដែលនៅទីនោះ បាទជួយបន្តបន្តដើម្បីយកគ្រອບទាំងនោះមកគំទីចោលបាទដោយជឿនូវពលរមីននេះមានព័ត្នងដើម្បីទទួលបាននូវពលរមីនថ្មីថ្មីបន្តតាមទិសសូម Subscribe នឹង Like